អីមិនលេមអមែវលោរដ្ឋាហើយសួស្តី Hello ណាចាស់មីនអមវិភីបែបពីពីស្មៃនៅខ្ញុំអូនទៅញ៉ោខ្ញុំទៅញ៉ោមែនលោក Leslie មែន Leslie ល្អ Now I explain it is necessary ឃើញអត់នេះគេលើក Leslie អត់បានទៅទៀតអឹសវគ្គនេះ100អុបសាយទេយើងតាស់នេះយើងចង់ដាក់ diamond complete សាក់ដាក់ជាមួយនឹង IU diamond store ដាក់ភ្លាមបានមិនភ្លាមមិនប៉ះពាល់ដល់ account នេះយើងមិនខ្លាចបាត់ account ទេហើយអ្នកគ្នាដាក់ខ្លួនឯងក៏បានហើយគេដាក់ឲ្យក៏បានដែរមានបញ្ហាអីនេះយើងអាចឆាតចូលក្នុង page IU diamond store បានណាអ្នកគ្នា website ដាក់ diamond នៅ caption ណាគ្នាចង់ដាក់ខ្លួនឯងក៏បានដែរណាស្នាប់ចិត្តដាក់តាម visa card ABA ដាក់តាមអីក៏បានដែរឲ្យអ្នកគ្នាជួយអស់ណាThe enemy is taken. Thằng xa nào? Thằng xa bênh lái nhỉ? Ní sẽ thằng xa nhau mình nhỉ? Sẽ chút nhỉ? Jasmine nhỉ? Lumi, Chà Gia nhỉ? Sẽ thằng xa nhau mà. Wow. Thọc fan peach nằm. Thọc fan peach nằm. Wow.ឡូស៊ីចាន់កូនម៉ាក់តនឈ្មោះឡូយមែនអឺស៊ីឡងវៃអលតែមើលវគ្គនេះវគ្គនេះស៊ីឡងវៃអលតាំងចង់នេះយើងកុំភ្លេចសារជាមួយនឹងខំបូអេណាស្នាប់ចិត្តណាចុះឈ្មោះលើទទួលបាន18ឡាហ្វ្រីហ្វ្រីតែម្ដងជិតដល់យូរ៉ូខាបហើយសមឡាមកនេះ Always on the way សមឆេដាប់ឡាស្អីសងនៅចក្រានជាដល់ឡាស្អីសងនឹងចក្រានម៉ែណាត់ Hello ចាចា Hello ជំរាបសួរបាទអូយទឺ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 ជិញមុខបងដូចបងសេនាចុះមកទៅទៅមុខបងបងសេនានោះវិញto live to is to live, trick the to reaper. Live. ខ្ចីបានទាវវិញកាប់អត់ខ្ចីបានតែទាវវិញកាប់អត់អូយថាខ្សោនឹងចក្រានជីងម៉ាប់ម៉ាប់ធ្វើមកយើលើខ្ញុំមានសាច់គ្រីងសូររបៀបញ៉ៃប្រពន្ធគេមើលមកម៉ាក់ញ៉ែទៅកុំព្រម private កុំឲ្យគេដឹងគេដឹងគេកាប់អី Hi bong hello កំលាក់សិស្ដី Hello ចិញ្ចិញ hello អូនមេតាអូយ cute មេបើតុកតាហ្នឹងសុំឯងតុកតាហ្នឹងសុំឯងណាមួយ top ភូមិគេហងLeslie ចេះថាមកឃៀងអ្ហ Hello sing hey ខ្ញុំចង់បានជីងធ្វើសងសាចង់មែនអូនធ្វើសងសាបងនិយាយពិតមែន Hello ចំណត់ Sunday So long time to see you Wow follower ឡង3ឆ្នាំ Follower ឡង3ឆ្នាំអ្នកឃៀកសឌី5 seconds. Ay, yeah, that's all. Sorry, sorry, sorry. Sorry, poop. Play that. Get to play that. Man up, man up, man.
ជា10ឡាស្អែកសងនៅចក្រាន Stay back តាមែនបបបបយ៉ាំអ្នកដែរផ្លឹប Let's shoot it out លឹបខ្លាំងគេឃើញហ្នឹងរ៉ូលឹប